ជំរាបសួរបាទតើបងប្អូនដែលចង់ដាក់ពាក្យតាមកម្មវិធី BC ហ្នឹងត្រូវមានលក្ខសម្បត្តិនិងលក្ខខណ្ឌនេះខ្លះទើបដាក់ពាក្យបានបាទអញ្ចឹងលក្ខខណ្ឌទី1បងប្អូនដាច់ខាតត្រូវតែមានសុខភាពល្អមានន័យថាបងប្អូនអត់មានជំងឺឆ្លងឬក៏ជំងឺរ៉ាំរ៉ៃដែលគេហាមបងប្អូនណាទី1ទី2បងប្អូនមិនត្រូវធ្លាប់មានបទអក្រិតឬបទប្រមទ័នទី3បងប្អូនមិនធ្លាប់ប្រើសារជាតិញៀនទី4បងប្អូនមានព័ត៌មានឯកសារត្រឹមត្រូវស្របច្បាប់ទាំងអស់ទី5បងប្អូនមិនធ្លាប់ខូចឈ្មោះហៅ fraud នៅស្ថានទូតអាមេរិកបាទទី6បងប្អូនមិនធ្លាប់ ចង់ថាជា deal អីចឹងណាដែលថាស្ថានទូតអាមេរិកពីមុនមកមានជាប់ឈ្មោះ blacklist អីចឹងអត់បានទេហ្នឹងបាទបានទេបាទអញ្ចឹងគឺលក្ខខណ្ឌតម្រូវលក្ខខណ្ឌមិនតម្រូវគឺបងប្អូនមិនចាំបាច់មានសញ្ញាបត្រមិនចាំបាច់មានភាសាអង់គ្លេសមិនចាំបាច់មានអ្នកធានាឬមិនចាំបាច់មានតម្កល់លុយគ្រឿងកងធនាគារបង្ហាញបាន bank statement នេះគេមើលអត់ចាំបាច់ទេអត់ត្រូវការទេបងប្អូនបាទនេះគឺជាលក្ខខណ្ឌតម្រូវនិងមិនតម្រូវសម្រាប់បងប្អូនដែលចង់ដាក់ពាក្យធ្វើការនៅវិញទាំងគ្រួសារបាទអរគុណជំរាបលាបាទ។